เรื่องเนียงเกษาโกตมัยพระบรมศาสดาตรงปรบในเนียงเกษาโกตมัยเทไรมีนดำนาเรื่องถ่าตรอบจำนวนสายสับกาวរបស់សេដ្ឋីក្នុងក្រុងសាវត្ថីបានកើតទៅជាខ្ជុងទាំងអស់លោកសេដ្ឋីមានចិត្តសោកស្ដាយយ៉ាងខ្លាំងសម័យថ្ងៃមួយមានសំឡាញ់របស់គាត់ប្រាប់ថាសុំសំឡាញ់ឯងយកទ្រព្យដែលកើតទៅជាខ្ជុងទាំងអស់នេះបើមានអ្នកណាមួយនិយាយថាមានប្រាក់បើអ្នកនោះជាស្រីចូលសំឡាញ់ដណ្ដឹងនាងនោះយកមករៀបការជាមួយកូនប្រុសរបស់អ្នកតែបើអ្នកនោះជាប្រុសវិញចូលសំឡាញ់លើកកូនស្រីរបស់សំឡាញ់ឲ្យគេចោះហើយប្រគល់ទ្រព្យសម្បត្តិទាំងអស់នោះឲ្យទៅបរោះនោះផងលោកសេដ្ឋីក៏បានធ្វើតាមទាំងអស់មនុស្សដតៃទៀតគេបានឃើញហើយនិយាយគ្រប់គ្នាថាធ្យូងធ្យូងប៉ុន្តែនាងកេសាកុតមីម្នាក់ឯងប៉ុណ្ណោះបាននិយាយថាមាសប្រាក់លោកសេដ្ឋីក៏បានសុំនាងដើម្បីយកទៅរៀបការជាមួយនឹងកូនប្រុសរបស់ខ្លួនហើយប្រគល់ទ្រព្យសម្បត្តិឲ្យទៅទាំងអស់លោកនាងកេសាកុតមីរួមរស់ជាមួយនឹងស្វាមីបាន10ខែក៏បានកូនប្រុសមួយកូននោះចេះដើរបានបន្តិចក៏បានស្លាប់ទៅនាងកេសាកុតមីមិនដែលឃើញមនុស្សស្លាប់ក៏បានពោះកូនដែលខ្លួនស្លាប់នោះយកទៅរោគថ្នាំដើម្បីធ្វើឲ្យកូននោះមានជីវិតរស់ឡើងវិញពួកអ្នកស្រុកឃើញហើយគិតថានាងជាស្រីឆ្កួតក្នុងគ្រានោះមានបុរសជាបណ្ឌិតម្នាក់បានប្រាប់ឲ្យនាងទៅរកព្រះសម្មាសម្ពុទ្ធនាងក៏បានក្រាបទូលសុំថ្នាំពីព្រះអង្គព្រះសាស្តាទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ទេសនារហូតដល់នាងបានសម្រេចសោតាបត្តិផលក្រោយមកនាងកេសាកុតមីបានសម្បួសជាភិក្ខុនីក្នុងសំណាក់នៃនាងភិក្ខុនីទាំងឡាយថ្ងៃមួយនាងពិចារណានៅភ្លើងប្រទីបដែលឆេះហើយរលត់ទៅវិញហើយយកមកប្រៀបធៀបនឹងអត្តភាពរបស់ខ្លួនធ្វើជាអារម្មណ៍ព្រះសម្មាសម្ពុទ្ធទ្រង់គង់ប្រថាប់នៅក្នុងកន្តកតទ្រង់បានបញ្ចេញព្រះរស្មីទៅហាក់ដូចជាទ្រង់គង់នៅក្នុងទីចំពោះមុខរបស់នាងទ្រង់ត្រាស់ថាមនីកោតមីសត្វទាំងអស់នោះតែងកើតស្លាប់ដូចជាភ្លើងប្រទីបប៉ុន្តែសត្វដែលដល់នៅព្រះនិព្វានហើយមិនប្រកាសដូច្នោះទេក្នុងការរស់នៅតែមួយខណៈនៃលោកអ្នកដែលឃើញព្រះនិព្វានប្រសើរជាងការរស់នៅ100ឆ្នាំនៃអ្នកដែលមិនឃើញព្រះនិព្វានដូច្នេះហើយត្រង់ត្រាស់នៅប្រគាថានេះថាយោចវសៈសតੰជីវេអបស្សੰអមតੰបតੰងឯកាហੰជីវិតੰសយោបស្សតោអមតੰបតੰងបុគ្គលណាមិនឃើញនៅផ្លូវព្រះនិព្វានទោះបីរស់នៅបាន100ឆ្នាំក៏ដោយការរស់នៅសំបីតែមួយថ្ងៃរបស់លោកអ្នកដែលឃើញនៅព្រះនិព្វានប្រសើរជាងការរស់នៅ100ឆ្នាំរបស់បុគ្គលនោះទៅទៀតធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យសូមអនុមោទនា